ស្សនិកជនជាទីគោរពនិងជាទីមេត្រីជាបន្តទៀតនេះសូមលោកអ្នកអញ្ជើញតាមបានទស្សនានៅព័ត៌មានទីផ្សារដោយផ្ដើមដំបូងនេះគឺតកតងទៅនឹងក្រុមហ៊ុននៅក្នុងស្រុកមួយគឺបានបោះទុនជាងទៅដល់20លានដុល្លារអាមេរិកលើការសាងសង់បុរីមួយនៅកណ្ដាលក្រុងភ្នំពេញលោកហេនភីចអគ្គនាយកក្រុមហ៊ុនបុរី HP Construction Co Ltd បានឲ្យដឹងថានៅពេលដែលគាត់បានបើកការដ្ឋានសាងសង់ផ្ទះល្វែងនៃបុរី HP នាថ្ងៃទី14ខែធ្នូឆ្នាំ2018នេះគម្រោងសាងសង់ផ្ទះល្វែងរបស់ក្រុមហ៊ុន HP ក្រុមហ៊ុនក្រុងនឹងបោះទុនវិនិយោគជាងទៅដល់20លានដុល្លារអាមេរិកដើម្បីសាងសង់លើទំហំដី73ហិកតាដោយមានផ្ទះចំនួនជាង200ល្វែងដោយកម្ពស់3ជាន់មានបន្ទប់គេង4បន្ទប់និងមានទឹកប្រាក់នឹងចំនួន5នៅមានតម្លៃចាប់ពី100,000ដុល្លារអាមេរិកឡើងទៅលោកបានបន្តទៀតថាគម្រោងនេះនៅចំនឹងកណ្ដាលទីក្រុងភ្នំពេញហើយតំបន់នេះគឺត្រូវបានសាងសង់ជាបរិយផ្ទះល្វែងរួចរាល់ហើយដូច្នេះតំបន់ដែលក្រុមហ៊ុន HP សាងសង់នេះនឹងទទួលបានជោគជ័យព្រោះថាវាជាតំបន់ដែលមានសក្តានុពលទាំងសេដ្ឋកិច្ចនិងការវិនិយោគព្រមទាំងតំបន់ទីប្រជុំជនលោកបានបន្ថែមទៀតថាបច្ចុប្បន្ននេះវិស័យអចលនទ្រព្យបានកំពុងតែកើតឡើងជាកំហុកហើយការសាងសង់គម្រោងផ្ទះល្វែងរបស់បរិយ HP គឺនឹងដើម្បីឆ្លើយតបទៅនឹងការរីកចម្រើនសេដ្ឋកិច្ចនិងកម្ដៅប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញពីមួយឆ្នាំទៅមួយឆ្នាំគម្រោងនេះស្ថិតនៅក្នុងភូមិម៉ាល់សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដោយលោកហេនភីចបានបញ្ជាក់ថែមទៀតថាគម្រោងសាងសង់នេះទៀតសោតផ្ដោតទៅលើអតិថិជននៅក្នុងកម្រិតមធ្យមនិងលើមធ្យមដោយក្នុងនោះខាងក្រុមហ៊ុនបានបើកឲ្យមានការបង់រំលោះនិងបង់ជាដំណាក់កាលជាមួយនឹងក្រុមហ៊ុនតែម្ដងឬអាចបង់រំលោះជាមួយនឹងធនាគារតាមជំរើសចង់បានរបស់អតិថិជនលោកបានបន្តទៀតថានេះគឺជាគម្រោងទី1របស់ក្រុមហ៊ុនបរិយ HP ដែលបានសាងសង់គម្រោងរបស់ខ្លួននៅក្នុងតំបន់ចំការដងរាជធានីភ្នំពេញនេះគម្រោងនេះគឺនឹងត្រូវចំណាយពេលពី20ទៅ24ខែមុនពេលដែលក្រុមហ៊ុនបន្តសាងសង់គម្រោងជាច្រើនផ្សេងទៀតដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការផ្គត់ផ្គង់លំនៅឋានជូនប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញប្រធានសហគមន៍អ្នកអភិវឌ្ឍលំនៅឋានកម្ពុជាលោកអុកញ៉ាលីហួរបានមានប្រសាសន៍ថាទីផ្សារលំនៅឋានគឺមានការកើនឡើងល្អប្រសើរប៉ុន្តែនិន្នាការតម្រូវការលំនៅឋានមានតម្លៃសមរម្យគឺមានកំណើនខ្ពស់ជាងគេធៀបទៅនឹងលំនៅឋានដែលមានតម្លៃខ្ពស់លោកបានបន្តទៀតថាតម្រូវការលំនៅឋានកើតឡើងដោយសារតែការរីកចម្រើននៃសេដ្ឋកិច្ចសង្គមកម្ពុជាដែលធ្វើឲ្យប្រាក់ចំណូលរបស់ប្រជាពលរដ្ឋគឺបានកើនឡើងខ្ពស់ពីមួយឆ្នាំទៅមួយឆ្នាំយោងតាមការព្យាករណ៍របស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានរកឃើញថាកម្ពុជាត្រូវការលំនៅឋាន1លានខ្នងបន្ថែមទៀតសម្រាប់ចន្លោះពីឆ្នាំ2015ដល់ឆ្នាំ2030ខាងមុខ